ដល់ពេលហើយយើងដល់ដល់ដល់ពេលហើយយើងដល់ដល់ដល់ពេលហើយយើងដល់ពេលហើយ អញមកក្បាលបូមហ្នឹងលើ ចេញមកហើយហ្នឹង Pro Skill មកចង់និយាយពីការដាក់ challenge ឲ្យអ្នកគ្នាលេងយកជាមួយនឹង Hero ពី Pro Skill អ្នកគ្នាដូចជាអ្នកគ្នាបានដឹងចឹងខ្ទង់មួយអាទិត្យមុនហ្នឹង Pro Skill បានផុសជាមួយនឹងវីដេអូមួយអ្នកគ្នាផុសឲ្យអ្នកគ្នាលេងយកជាមួយនឹង Hero អញ្ចឹងណាយើងហើយនិយាយពីថា Pro Skill បានប្រាប់លក្ខខណ្ឌទៅកាន់អ្នកគ្នាថាបើសិនជា page Pro Skill បានជាមួយនឹង 70K follower អ្នកគ្នា Pro Skill ធ្វើការរត់អ្នកឈ្នះអញ្ចឹងអ្នកគ្នាប៉ុន្តែអាច 70K follower ហ្នឹងគឺវារត់បានអ្នកគ្នានិយាយពីថាតឹងទ្រូងម៉ែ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 អាតឹងទ្រូងហ៎ ហើយចេញមកហើយហ្នឹងគឺ Pro Skill មិនមែនមកដាក់ challenge អ្នកគ្នាលេងយកជាមួយនឹង Hero ទៀតទេអ្នកគ្នាមកដាក់ challenge ថ្មីអ្នកគ្នាលេងយកជាមួយនឹង Weekly Pass ម្ដងអ្នកគ្នានិយាយទៅ Pro Skill គាត់ថាបើយក Hero ចាយទៅកាន់អ្នកគ្នាមួយគឺវាបានតែម្នាក់អីចឹងអ្នកគ្នាបើយើងចាយជាមួយនឹង Weekly Pass ឲ្យអ្នកគ្នាចំនួន5នាក់អញ្ចឹងវាគ្រាន់តែច្រើនដែរអ្នកគ្នាអញ្ចឹង Pro Skill មកដាក់ challenge ថ្មីអ្នកគ្នាលេងយកជាមួយនឹង Weekly Pass អញ្ចឹងគ្នាហើយចំពោះ challenge គឺអត់មានប្រមាថទេគ្នាដូចរាល់ដងអញ្ចឹងគ្នាអ្នកមកថ្មីអ្នកគ្នាគ្រាន់តែ follow page មួយបើសិនគ្នាយើងអ្នកដែល follow page ហើយអ្នកគ្នាគ្រាន់តែ share លើវីដេអូនេះតែម្នាក់ពីរបីគ្រប់ បន្ទាប់មកទៀតអ្នកគ្នាគ្រាន់តែ like ឬក៏ excite លើវីដេអូហ្នឹងអ្នកគ្នាហើយបន្ទាប់មកទៀតអ្នកគ្នាគ្រាន់តែ comment នៅខាងក្រោមវីដេអូហ្នឹងមកខ្ញុំហើយ Pro Skill បញ្ជាក់ទេខ្ញុំគឺ challenge នេះគឺលេងនៅលើ page Skill Gamer ទេខ្ញុំព្រោះអី Pro Skill ហ្នឹងគឺយកផុសក្នុង TikTok ដែរអញ្ចឹងអ្នកគ្នាអ្នកគ្នាអាចចូលមកលេងនៅ page Skill Gamer បានអ្នកគ្នាហើយ challenge យើងគឺរយៈពេល3ថ្ងៃខ្ញុំរយៈពេល3ថ្ងៃគឺរត់អ្នកឈ្នះចូលតែម្ដងអ្នកគ្នាហើយវីដេអូហ្នឹងក៏អត់មានអីច្រើនដែរសង្ឃឹមអ្នកគ្នាធ្វើឲ្យត្រូវតាមលក្ខខណ្ឌទាំងអស់មកអ្នកគ្នានឹងទទួលបាន weekly pass ពី Pro Skill អញ្ចឹងអ្នកគ្នាហើយមានច្រើនទេមានតែប៉ុណ្្នឹងអ្នកគ្នាសម្រាប់អ្នកគ្នាអ្នកដែលចង់ដាក់ពេជ្រ game Free Fire អ្នកគ្នាដាក់តាម page Cry B Store បានហាងសុវត្ថិភាពដាក់តាម ID game ហើយតម្លៃគឺសមរម្យខ្លាំងមែនទែនអ្នកគ្នាបើសិនអ្នកគ្នាចង់ដាក់ link page ដូចជា website គឺនៅចំណងជើង color អ្នកគ្នាគ្រាន់តែchat ទៅគាត់ទៅប្រាប់គាត់ទៅចង់ដាក់ពេជ្រទៅគាត់ធ្វើការដាក់ឲ្យតែម្ដងយើងហើយវីដេអូហ្នឹងក៏អត់មានអីចាំដែរមានតែប៉ុណ្្នឹងអ្នកគ្នាកុំភ្លេចជួយ like ដូចជាជួយ share ម្នាក់មួយផងហើយម្នាក់មកថ្មីកុំភ្លេចជួយ follow page ម្នាក់មួយផង OK, bye bye ជប់ជប់។